Allez, joyeux anniversaire, maman. Anniversaire ទៀតហើយ anniversaire លើទូកនៅកន្លែងសេះសមុទ្រជាសាកសីឆ្នាំនេះ អរគុណច្រើន ជូនពរមីងហើយទៅទា អរគុណច្រើន ចាសុខភាពល្អយូរវែងសម្រស់កាន់តែស្អាតពុកម៉ែបងប្អូនមក surprise មីងមកពីបារាំងនៅលើកប៉ាល់ទឹកនៅខេត្តកពតជាមួយនឹងសេះសមុទ្រហើយសំខាន់ចង់ធ្វើកម្មវិធីអីនៅកពតស្រស់ស្រាយមិនថានៅកពតទេខេត្តផ្សេងផ្សេងដូចជាបាត់ដំបងឬមួយក៏កចេះឬមួយក៏កំពង់សោមឬមួយមណ្ឌលគិរីរម្យអីនាំមីងទៅអស់ហើយហើយគាត់ថាស្អាត អរគុណក្មួយសំណាប់ អរគុណជួយសំណប់ខ្ញុំនៅតែគាត់ចិត្ត20ឆ្នាំណាអត់មានលុយអស់លុយមរីទេណាមានតែឲ្យគាត់ឲ្យខ្ញុំវិញពុកម៉ែបងប្អូនខ្ញុំមកដល់ខេត្តកំពតហើយចាមិនស្វីតជាមួយហានីនេះតួជ្រៀតជ្រែកវគ្គនេះមិនតួជ្រៀតជ្រែកទេព្រោះអីខុកកណាតមីងអញ្ចឹងនាំមីងមកដើរលេងយើងតួជ្រៀតជ្រែកវិញតែសំខាន់ចង់ប្រម៉ូទខេត្តកំពតរូពុកម៉ែបងប្អូនស្អាតណាស់នោះដូចជារីសតហើយក៏កន្លែងស្អីគេនេះ វ៉ាវវ៉ាវបាត់ទៅ វ៉ាវងកន្លែងនេះស្អាតមានទូកនោះទូកនោះក៏ស្អាតដែរគេណានេះទូករីសតទូកអីនេះកន្លែងកន្លែងហ្នឹងក៏ឃើញគេឃើញគេឃើញគេធ្វើវីដេអូឲ្យទេសភាពនៅខេត្តកពតតិចពុកម៉ែបងតិចលហំតែម្ដងស្រស់ស្រាយនិយាយរួមបំបត្តិអស់កង្វល់ខ្ញុំកងបានមិញមកកុំអីក៏អត់មានពេលមកលំហែដែរព្រោះអីមួយថ្ងៃមួយថ្ងៃរវល់ Allez, joyeux anniversaire, maman. Anniversaire ទៀតហើយ anniversaire លើទូកនៅកន្លែងសេះសមុទ្រជាសាកសីឆ្នាំនេះសំខាន់ថ្ងៃនេះ birthday មីងអញ្ចឹងអឺអត់ដឹងធ្វើអីអត់ដឹងនេះអីហើយសំខាន់ដល់គាត់មកចោះខេត្តដល់ពេលអញ្ចឹងនេះមក relax ហើយមកខុកកណែតនៅមុខសេះសមុទ្រនៅខេត្តកពតហ្មងណែបងប្អូនណាខេកខេកនំខ្មែរឲ្យផ្កា អរគុណច្រើន ជូនពរមីងហើយទៅទា អរគុណច្រើន ចាសុខភាពល្អយូរវែងសម្រស់កាន់តែស្អាត អរគុណ ស ថ្ងៃ ន្តាន ដូច ចិត្ត គ្នា ល្អឲ្យ ជូ បាន នពរ ធ្វើ សុខភាពល្អសុខសប្បាយហើយស៊ីមានបានហេងហេងទាំងអស់គ្នា គ្រាន់តែ birthday ហ្នឹងប៉ុន្មានដងហើយឥឡូវ ណាទទួល មិនដែរនៅក្នុងជីវិតទេនៅ អឺឆាជីវិត មកឆាជីវិតទាំងស្គាល់ ជូនពរមីងឲ្យឆ្នាំថ្មីហេងហេងឲ្យសម្រស់កាន់តែក្មេងខ្ចីហើយប្តីហៅតែស្រឡាញ់ អរគុណ ហើយលុយហូរចូលច្រើនច្រើនបងអ្វីបានដោយសេចក្តីបន្ថាសំខាន់សុខភាពល្អ អរគុណអ៊ីក៏ជូនពរក្មួយនិងប្អូនឲ្យជូនពរសុខភាពល្អឲ្យស៊ីមានបានជាពិសេស សាធុ អឺជូនពរសុខភាពក្រុមគ្រួសារយើងទាំងអស់ សាធុហេងហេង ដល់1000ដល់10000ដង សាធុសាធុសាធុ អរគុណ ពុកម៉ែបងប្អូនមក surprise មីងមកពីបារាំងនៅលើកប៉ាល់ទឹកនៅខេត្តកពតជាមួយនឹងសេះសមុទ្រហើយសំខាន់ពុកម៉ែបងប្អូនចង់ធ្វើកម្មវិធីអីនៅកពតស្រស់ស្រាយមិនថានៅកពតទេខេត្តផ្សេងផ្សេងដូចជាបាត់ដំបងឬមួយក៏កចេះឬមួយក៏កំពង់សោមឬមួយមណ្ឌលគិរីរម្យអីនាំមីងទៅអស់ហើយហើយគាត់ថាស្អាតជប់លៀងនៅខេត្តមួយណាក៏បានដែរនេះដូចឥឡូវតែយើងខ្យល់អាកាសនេះនេះខ្យល់អាកាសឃើញហើយតិចតិជុំបើថាសក់វិញប៉ើងអស់ហើយអញ្ចឹងពុកម៉ែបងប្អូននេះកំពុងតែជិះកប៉ាល់ថារីសតគេរៀបឲ្យជូតមែនតើនេះឃើញទេមានខេកមាននេះកំងខ្លួនឯងទេ អើវិញ កំងខ្លួនឯងទេវីវក់តាំងពីយប់ប៉ុន្តែគាត់អ្នកប្រាប់ទីតាំងយើងកំងខ្លួនឯងទេនេះវីវក់តាំងពីយប់មកដល់ឥឡូវនេះនាំតែបានផ្កានេះ បានជោគជ័យហ៎ ជោគជ័យហ៎ បានជោគជ័យហ៎ ផ្កាអស់អាក្រហមទៀតសកាឈុកក៏ស្អាតណាស់នេះហេឡើងលយបានកាឈុកមកបាច់ អរគុណច្រើនអរគុណក្មួយសំណាប់ អរគុណជួយសំណប់ខ្ញុំនៅតែគាត់ចិត្ត20ឆ្នាំណាអត់មានលុយអស់លុយមរីទេណាមានតែឲ្យគាត់ឲ្យខ្ញុំវិញជំទាវត្រូវគេចិញ្ចឹមឡើង60 70គីឡូហើយនេះ